ស្រីអ្នកគ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្មែរ Cisco Learning អូខេហើយសម្រាប់វីដេអូថ្ងៃនេះខ្ញុំចង់បង្ហាញក៏ដូចជាណែនាំអ្នកទាំងអស់គ្នាបន្តិចតទៅជាមួយនឹង OU ដែលមាននៅលើ Active Directory ហើយធ្វើការបង្ហាញនៅលើ server 2019អូខេអញ្ចឹងពាក្យថា OU ខ្ញុំគិតថាបងប្អូនមួយចំនួនគាត់ក៏បានដឹងហើយ OU ណានៅលើ Active Directory ណាអូខេ OU ពាក្យពេញរបស់វាមានថា Organizational Unit អូខេអញ្ចឹងនៅក្នុងវីដេអូថ្ងៃនេះខ្ញុំគ្រាន់តែ introduction អ្នកទាំងអស់គ្នាថា OU នឹងគេ design មិនឬមួយក៏ structure វាមិនហើយវា work មិនអូខេអញ្ចឹងវាមានអត្ថប្រយោជន៍អីខ្លះហើយដល់ពេលវីដេអូបន្ទាប់ទៀតខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាតទៅជាមួយនឹងការបង្កើត OU ហ្មងហើយ based ទៅលើ structure ដែលយើងបាន design អូខេអញ្ចឹងពាក្យថា OU នោះមានន័យថាគឺជា feature មួយដែលមាននៅក្នុងMicrosoft Active Directory domain ហើយយើងគេប្រើវាសម្រាប់ធ្វើការបង្កើតជា user បង្កើតជា group ក៏ដូចជាបង្កើតជា computer អូខេដែលយើងអាច assign user មួយហ្នឹងឬមួយក៏ computer ហ្នឹងទៅកាន់ group ណាមួយអូខេអញ្ចឹងងាយស្រួលក្នុងការ apply នៅលើ group policy ឬមួយក៏ងាយស្រួលក្នុងការ assign permission ទៅលើ group របស់ OU នឹងមួយអូខេអញ្ចឹងវាមានអត្ថប្រយោជន៍មែនទែនសម្រាប់ធ្វើការបង្កើត OU ហើយអត្ថប្រយោជន៍មួយទៀតយើងងាយស្រួលក្នុងការ manage user ក៏ដូចជា manage group ក៏ដូចជា manage computer ដោយសារយើងធ្វើការធ្វើ classification ឬមួយក៏យើងអាចgroupវាby OU by department អញ្ចឹងទៅអូខេអញ្ចឹងហើយslide ទី3នេះគឺខ្ញុំនិយាយតទៅជាមួយនឹង simple organization structure មួយដែលគ្រប់ស្ថាប័នទាំងអស់គាត់ភាគច្រើនគាត់ define ខុសៗគ្នាអញ្ចឹងណាទៅតាមស្ថាប័ននីមួយៗអូខេអានេះគ្រាន់តែជា simple ដែលខ្ញុំលើកឡើងទេអូខេអញ្ចឹងឧទាហរណ៍ថាយើងមាន domain របស់យើងមាន root domain អញ្ចឹងនៅពេលដែលយើងចង់បង្កើត user យើងចង់បង្កើត group អីចឹងកាលណាយើងមានយើងធ្វើការបែងចែកទៅតាម OU មួយយើងងាយស្រួលការ manage អញ្ចឹងណាអញ្ចឹងនៅពេលដែលយើងទៅរក user ហ្នឹងក៏ងាយស្រួលក្នុងការរក user ដែរអូខេអញ្ចឹងដូចនៅក្នុងsimple នេះគឺខ្ញុំបែងចែកវាមាន IT វាមាន HR មាន accounting មាន finance មាន operation អីចឹងទៅហើយនេះគឺជា structure simple structure មួយអញ្ចឹងវា base ទៅលើ structure របស់ស្ថាប័នមួយ design ទេអូខេអញ្ចឹងខ្ញុំគ្រាន់តែបង្ហាញអ្នកនរគ្នាជា simple ដែល structure របស់ OU គឺស្តៀងចឹងទៅអូខេអញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំគ្រាន់តែបង្ហាញអ្នកនរគ្នាថា OU នឹងអីគេអូខេអញ្ចឹងហើយអ្នកនរគ្នានឹងទៅមើលបន្តទៀតវាខ្ញុំនឹងបង្ហាញអ្នកនរគ្នាតទៅជាមួយនឹងការបង្កើត OU ហើយយើង follow តាម structure ដែលខ្ញុំបានបង្ហាញនៅក្នុង introduction អូខេអញ្ចឹងមានតែប៉ុណ្្នឹងឯងសម្រាប់ introduction តទៅជាមួយនឹងOU ឬមួយក៏យើងអាចនិយាយថា organizational unit ហ្នឹងគឺគេប្រើសម្រាប់អញ្ចឹងបង្កើត user បង្កើត group ឬមួយក៏យើង define user ឬមួយ group ហ្នឹង based ទៅលើ permission folder ណាមួយឬមួយក៏ define វាទៅកាន់ group policy ណាមួយអូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះខ្ញុំគ្រាន់តែចង់បង្ហាញអ្នកនរគ្នាតែប៉ុណ្្នឹងទេអញ្ចឹងសម្រាប់វីដេអូបន្តទៀតយើងនឹងធ្វើការ demo lab ទាំងអស់គ្នាអូខេអញ្ចឹងសូមអរគុណច្រើនហើយកុំភ្លេចជួយ like comment ក៏ដូចជា subscribe នៅលើ channel របស់ខ្ញុំផងអូខេ